ស្វាគមន៍ជាថ្មីបាទមកកាន់ channel របស់ទៀម Mr. Bona បាទកុំភ្លេចបាទបានមើលវីដេអូនេះហើយបាទចុច Subscribe channel Mr. Bona ម្នាក់មួយផងបាទឥឡូវគូ3ស្មើបាទ3ស្មើបាទទីឈើបាទបន្ទីឈើចាប់ដៃគូគ្នាជំនឿធឿនប៉ះសេបាទ4ធឿនសេរីចាស់សៀមរាបបាទឆ្មាត់ងោបាទថ្នាក់មាសយើងហ្នឹងបាទខកខឿនបាទហើយឆ្មាត់ជីកន្លងវែងបាទក្រុមឆ្មាត់ជីកន្លងវែងបាទដែលមានឆ្មាត់ពេជ្រតារីងឌីងឌុងប៉ះសេកំមុខបាទឥឡូវទឹកលុយគឺ60ម៉ឺនរៀលក្នុងបាទហើយក្រៅគឺ10ម៉ឺនទៀតបាទទាំងអស់70ម៉ឺនបាទស្អាតណាស់បាទដាក់មន្តីឈើអូហូបោះស៊ីហើយបាទអីគូនេះដែរគឺផ្លេចប្រាប់បាទបិទសេរី2នាក់បាទបន្ទាយឈើក៏បិទស្មាត់ពេជ្រក៏បិទបាទបិទសេរីទាំង2បាទឥឡូវស្វីចេញទី4ធឿនបាទ CID ស៊ីមរៀបបាទទី1ទៀបក្រោយអូយកបាននេះបីបាំងបាទមកយកបាទឆ្មាត់ជីកបាទអើយចេញក្រៅបាទចំខ្សែបាទចំខ្សែ 6-0 បាទលោកគាត់និយាយតោះទៅចេញវាឆ្មាត់ជីកដែរបាទខលខលយីពីស៊ីទៀតឆ្វេងដាច់បាំងឆ្មាត់មកវាយកភ្នែកហើយបាទស្វីចេញវាធឿនមកដាច់បាំងអស់លីមកទៀបក្រោយបាទតែជំនាញប៉ះសេរៀងខ្លួនហើយបាទប៉ះសេដាច់បាំងរបស់គ្នាបាទស្មាត់ជីបៃស៊ីស៊ីងោបាទមិនងាយមិនងាយណាបៃស៊ីស៊ីងោទេបាទទៅស្មាត់ជីទេមកបៃស៊ីស៊ីបាទមិនងាយទេបាទបាត់ងោលើរឿងស៊ីណាបាទឥឡូវ2-0បាទយ៉ាហាហា3-0បាទហាហាស៊ីបាទ3-2បាទ3-0បាទអូអានជីយអត់ណាបាទយីរីវរីវបាទជិតដល់បាទបងទៀតលេបាទបាច់បាំងទៀតបាទបោះស៊ីហើយបាទគួងហើយបាទ4ហើយបាទ4-0គេជួយចាប់ស្វីឆ្មាត់លងវៃអត់បានទេបាទលងវៃនេះល្អណាស់បាទអូដោយតាមបាល់បាទដល់ជាប់ដោយតាមបាល់កម្លាំងណាស់លោ04ណូបាទចាញ់ក្រៅឆ្ងាយឆ្ងាយទៀតពង5 5-0បាទបងលោកអានទីជួយបាទទៀបក្រោយដាច់បាំងអស់លីងបាទអត់មានណាបាំងទាន់ទេបាទលោកកណ្ដាលទៀតជ
ាប់បាំងបត់បត់ហើយស៊ីហើយបាទកង6ហើយបាទ6បាទ60បាទមកទៀតបាទអូហូក្បាច់សុតបាទល្អណាស់បាទលុយហើយបាទចាក់ម៉ាននេះមិនបាត់នេះបាទឯចាក់ហ្នឹងទេ50000 50000គេឲ្យតែ50000សុំវា100000នេះជាប្រហែលម៉ែនអត់លេងជាច្រើនមកលេងអស់លីងបាទកលាករសក្តាមខ្យល់ហ្នឹងអស់បាទមកប៉ៅអូបន្ទាជើចោលបាននេះបាទកែស្អាតណាស់អូហូមកដូចបេបាទអត់ស្អាតទេបាទសោះគេហៅយូរលុយចូលស្នក់មួយចូលស្នក់ដូចគ្នាទៅស្នក់ចេញទៅក្រៅបាទពងឲ្យពងមកក្រៅបាទបានមកក្រៅហើយបានមួយហើយបាទអឺពីរគ្រាប់ហើយបាទពីរហើយបាទស៊ីវិញគ្រាប់ទៀតចូលចូលលឿនអឺយកបានទៀតអឺយកបានទៀតអូម៉ែយកទៅបីចោះចោះលើបងអូណាស់បាទតិចនិចសិតបាត់ស្មាត់ជីនេះបាទមកក្រាបនឹងចង់ដៃម្ដាតបាទម៉ោយញ៉ៅម៉ៅអូស៊ីស្វីងក្រាបទៀតពង8ហើយបាទ8ហើយបាទដូរលីងមួយសិនបាទដូរលីងមួយ8ម៉ានេះបាទ8ហើយ2ឥឡូវទស្សនាជាបន្តបាទស្រីងងបាទចេញពីខាងងងម្ដងបាទ8 2បាទស្រាលស្រាលឌីងដងដេញទៀបក្រោយវូដាច់បាំងអស់លីងបាជឿមកទុកនេះបងមកចំឲ្យចំមកចំមិនទៅជួនៃអស់សើហ្នឹងពង9ហ្នឹងបាទ9ហើយជួបនេះបាទជួបនេះហ្នឹងបាទវីដេអូគេមកលោកស្មាជិះបន្តទៀតបាទប៉ែវផាត់ plein បន្តិចបាទផាត់ដូចគ្នាបាទផាត់ទៅផាត់មកយោះផាត់ស្វីហ្នឹងបួនទៅនឹង2បាទបាមអូងួនណាស់បាទចៃណាស់ណាស់បាទ
ទេណែគឺលើងៅអុយលើវ៉ានេះដែរមកពីមកឡានឬទៅជួបទៅជួបនេះទៅខាងខូចមកទៅលោកមកនេះជួបអីប៉ះណាកែរីណាលើច្រាំងអុយមកឡើយបាទទៅណែអើយបាទមកទៀតហើយមកទៀតហើយម៉ាត់ងោលមើលមើលច្រាំងតាមកែបានទៀតយ៉ាចូលវិញបាច់បាំងហើយគឺចូលធ្នក់ទៀតធឿនបានទៀតដូចបេបាទដល់លោកឯងមែនអត់អញ្ចឹងហូឡូហើយដាច់បាំងបាទចំពងហើយបាទម៉ានហើយ4 9 9បងអូតតើនេះបាទអីឡៃអត់ឆ្លងទេបាទពួក10ហើយបាទ14បាទចូលស្នក់មួយចូលស្នក់មួយទៀតជើងបាំងអូល្អណាស់ឆ្មាត់ជីនេះបាទជីនេះល្អមែនទេបាទអូហូអូពង11បាទ11 4បាទអឺស៊ីស្វីទៀតបាទ12បាទ12 4បាទជីនេះល្អណាស់បាទស្វីគាត់បាទស្វីជីល្អណាស់បាទចិត្តមិនស៊ីមិនបាច់បាទអត់មិនស៊ីមិនជីបាទលេចងៅអឺស៊ីហើយបាទល្អណាស់បាទអូលិចបាទពោះហើយ13ហើយបាទបី13ទន4បាទ4គ្រាប់តូចបាទចេះខ្លីទៀតបាទអើយ14ហើយបាទ14ហើយគេបាត់ស៊ីបាត់បីវិញវិញអញ្ជើញវិញល្អចង្អុលបាត់បាត់និយាយស្អីត្រង់ជិះក្រៅបាទចង់ទៅតាមមកវិញទៀតដីសបអូដេញទៅបាទដូគូនេះល្អណាស់បាទទៅតាមរកចាប់ទៅបាយរកមកចូលបាទ
បាទបើយើងទីទៅដល់ណារើចាប៉ាវចំបាទពង5ហើយបាទ5ហើយបាទ5 14អឺពង6 6 14កលិះឡើងមកមកកលិះមកសិចទៀតហើយហូឡងមកទីទៅចេញក្រៅបងបួនទល់នឹង7អូខេរៀបរយនៅខាប់រៀបរយហើយបាទចេះជំនះបាននៅខាងឆ្មាត់ជីកំឡុងវិញបាទអូណាស់មកទីនេះបាទបានទៅគាត់បាទអរគុណបាទចុច Subscribe ម្នាក់មួយបងបាទ Subscribe បាទ